อภิกรมใบประกาสำหรับวัดอารามตูแต่งประเทศต่างนะเมียนเพียบริจมราให้บ้านเตอเจียไปยาวสำหรับพุทธศาสนาในสังคมเชียดระบอบยืงนะอภิกรมใบประกานั้นเขาสอบใบหย่มอาจำเตอละเมนเต้นนะขนมในปะทัวขนมในทัวอย่างนะแต่งประสังแต่งวัดอารามบ่อสัตว์ยืนนั่นคือบ้านริจมราต่างนี่ที่มวยวัดนะวัดนั่นก็ใบเมียนข่าวทาสเพียบสะอาดนะโยมตีมวยสะอาดตีปีสว่างตีใบสงบนะเมียนซอใบนะซอใบนั่งซอตีมวยคือสะอาดซอตีปีนั่งคือสว่างซอตีใบนั่งคือนะสงบนะจังซอใบในข่าวทาพิกรมบ่กระทรวงธรรมกายยืงให้ลำใบหอยวัดบ่ยืงลำนากาเตอโดยเพียบริจมรานวัฒนเพียบนะอย่าโยมนะโดยจะซอตีมวยสะอาดนะสะอาดนั่งสะอาดไม่เตออย่าโยมวัดบ่ยืงเราจะสะอาดนั่งนะวัดนั่งวัดอัดสะอาดนั่งอัดซ้ำเตอเจียววัดเต้ไอเปียกมายืงเขาท่าวัดอารามนะวัดให้อารามนั่งบ้านในทำไมเตอบ้านในทาเจียกลายแต่กลัวจะตีริเรียนะกลัวจะตีริเรียว่าตอนแต่ยังไม่เตอโยมไปโจรเมานะคลันมันละสโมกโกรบให้มันเมียนอนาไม่ละการเรียบจอมสำนองก็มันเตอตามกระบวนขนาดอัดเมียนพลังไอตรำเตอเตอเต้อย่าเตออัดสะอาดแต่ดอนั่งยังไม่เตอกลัวจะตีริเรียเตอเต้อย่าโยมเพื่ออัดเตอจะตีริเรียเตอเต้จังขนมวัดนั่งคือเตอเมียนเพียบเจียกับรูสะอาดนั่งอ้อยสมบ้ามเจียงเกเจียงไอเนี่ยนะอย่าโยมให้รอสำนองได้ก่อสร้างขนมวัดนี้การนาแต่ยืงอนาไม่เรียบจอมอ้อยสะอาดเตอคือบ้านบนไกลเลยเนี่ยอย่าโยมบ้านบนไกลเลยเนี่ยไอ้ประสนาใบยืงเพื่ออ้อยเมียนกาปละไอ้จังเตอนะให้เพื่ออ้อยให้ทาเมียนเพียบสมอกกรุบไอ้บาปเจริญนะบาปคลังแมนเตนนะอย่าโยมโดยดังเรื่องไอ้โยมประบาดอาเจียสตุยังไม่เตอนะประบาดอาเจียสตุนังประบาดเพิ่มปีศานะประบาดเพิ่มปีศาบาดเพิ่มปีศาเราเกี่ยวไอ้อย่าโยมประบาดอาเจียสตุโยเปใบดานนั่นนะประบาดเพิ่มปีศาเตอดักขนองปอนตเนกีให้เตอนะโยกบัดดมดนะเตอโชดประบาดตีระบอบประบาดเพิ่มปีศานั่งแฮดไอ้ก็ประบาดเจียสตุนั่งโยกบัดดมดเตอโชดประบาดตีระบอบประบาดเพิ่มปีศาโหดดอซอยเปรียตีวงกอดอย่าโยมไปเจียดมนนั่นคือกวาดบานลางเตอตีไปเจ็ดได้โดยมันดอสใบเชิงáดอสใบเชิงเตอปะละปตีไปเจ็ดได้นั่งจังไปเมียนกรรมเมียนเปียวเรียนะเราตดอลเมื่อเจียดจงกรอยบาดเจียสตุได้เมียนกรรมเปียวเรียมวยบาดเพิ่มไปสารนั่งเตอปะบาดตีนั่งชื่อนาชื่อในยงเราดอลฉันใส่ชีวิตนั่งใส่นั่งบาดประกรรมให้ยันยงกรุกเนี่ยจังไอเกบาดเชิงไงโยมชื่อนายันโยมะจังยืงเราเจนาไม้เราถืออย่างนากำอ้อยปละตีไปเจ็ดได้ไอ้เนี่ยเปรียววิลอสกัมสกายยันโยมคลาเปียใบเชิงลางเลยเปรียววิบาปะโยมนะบาปะยันโยมปรับโกนปรับเจ้าไอ้พองนั่งไอ้คือท่านะเราถืออย่างไม่กำอ้อยเมียนกาปละไอ้จังเตอไอ้สะสมนั่งจะตีกรบสการะโบชีมวยเจ็ดเปรียววิยืงจุ่มนายลอยกะทวิกาน้องชาวแมนเตนะยันโยมตุ่มรวมดังบานจะเปรียววิจังเตอคือสำคัญยืงเตอจะเทระซาแต่งบองครูจาตกาก็ได้ยันโยมจุดนอเชิงวัดไอ้ก็ได้คณะกรรมการไอ้ก็ได้คือท่าเอาไปซ้ำตอนนั้นดำไล่ในการจำนายยังเพื่อบานเตอเจียบไปยาวแมนท่าตัวแต่บอลกดทันเตอบาเปรียววิไอ้วัดคลานนึงอัจฉริยะไม่สมอาดไอ้สะอาดได้ยันโยมบานหอยเรื่องจะสาวเวียเจ้าจะสาวเวียเจ้าอะไรเราเป็นจังเตอเมียนไอ้โจลคางขนมเปรียววิโยมเวกละโลกบานโจตัวโซทัวโลโซนเนอเปรียววิโซโนสลายชันไอ้จังเตอเราเป็นนี่เมียนสัตว์ไปเชี่ยวโซทัวตัวขนมเปรียววินั่งสัตว์ไปเชี่ยวไม่ตัวโยมแต่โจขนมเปรียววิโจขนมเปรียววิไปจูไอ้ดาเปรียวไอ้จูไอ้ดาปะแกบอกเปรียวปนตัวรูปคางขนมไอ้นั่งไอ้จังคลันน่ะซอยนะสัตว์ไปเชี่ยวไอ้นั่งตามวัดคล้ายได้นะเหม็นวัดยืงนี่เต้จังวัดยืงนี่เบียร์วิทำไมหายจัง
គឺថាអង្គគ្រូចតកានិងបរិស័ទគណៈកម្មការអីនឹងប្រើប្រាស់ឲ្យបានស្អាតល្អណាស័ក្តិសមទីគោរពបូជានិងស្អាតរឿងទីសនាសនៈហើយមួយទៀតគឺស្អាតនេះសំដៅទៅដល់អ្នកដែលនៅក្នុងវត្តនឹងណាទាំងព្រះសង្ឃទាំងពុទ្ធបរិស័ទទូទៅទាំងអស់ហ្នឹងគឺថាត្រូវតែស្អាតណាញាតិញោមស្អាតដោយអីញាតិញោមដឹងអីស្អាតដោយអីស្អាតដោយសេចក្តីល្អក្នុងខ្លួនយើងហ្នឹងណាញាតិញោមហ្នឹងហើយយើងស្អាតខាងក្រៅដោយសម្លៀកបំពាក់អីយ៉ាងណានឹងស្អាតហើយប៉ុន្តែរឿងស្អាតខាងក្រៅនេះมันបានថិតថេរទៅទេណាញាតិញោមដែលស្អាតដែលប្រពៃប្រសើរបំផុតនោះគឺស្អាតអីខ្លះញាតិញោមស្អាតកាយហើយតមកស្អាតអីទៀតស្អាតវាចាហើយសំខាន់ជាងនឹងទៅទៀតគឺត្រូវស្អាតចិត្តណាកាយវាចាចិត្តរបស់យើងឲ្យវាស្អាតណាកុំឲ្យសៅមងកុំឲ្យស្មោកគ្របទៅដោយអកុសលធម៌តែកាយមិនស្អាតហើយយ៉ាងម៉េចទៅញាតិញោមស្អាតគឺទៅបៀតបៀនអ្នកអតីអីមិនបានស្គាល់វត្តស្គាល់វាដើរមកអីទៅទេធ្វើបន់ធ្វើទានអីទៅទេហើយវាចាមិនស្អាតមិនទៅវាចាមិនស្អាតហ្នឹងណាវាចាមិនស្អាតពីអីញាតិញោមពីកម្រោះកំរើជេបតិចអីចឹងទៅពីអសុរោះអីហ្នឹងហើយមនុស្សយើងរាល់ថ្ងៃហ្នឹងបាបច្រើនណាញាតិញោមបាបអានឹងវាចាហ្នឹងតែម្ដងសំដីនឹងឯងនិយាយមិនសូវបានគិតអីប្រមាណទេញោមខ្លះឃើញចាស់ហើយឃើញនិយាយដើមនេះហើយអាត្មាឃើញគេបង្ហោះតាមតាមTikTokអង្គគ្រូឃើញនិយាយណានោះទៅចូលរួមការគេឃើញដល់គេនិយាយគ្នាថាឃើញតាណានោះចាស់ហើយមកយកគេមកយកណាគេណាអាយុណាតាអាយុ80ហើយមកយកអំភ័យតែបើអាចឲ្យមិនទៅយកណានិយាយឡើងកាត់និយាយគ្នាគាត់និយាយគ្នាអីទេប៉ុន្តែផ្អើលគេផ្អើលឯងមកប្រទេសណាញោមហ្នឹងហើយណាអបសោកគាត់អីចឹងទៅចឹងវាចារបស់យើងនេះវាខ្លះគឺថាវាបាបណាញោមណានិយាយអត់បានប្រយោជន៍ណានិយាយពាក្យរស់រាយអត់ប្រយោជន៍ហ្នឹងនិយាយពាក្យញុះញង់បាញ់បាក់អីទៅនិយាយពាក្យអសរោះជាវតិចផ្ដាសាអីហ្នឹងណាសម្ដីវាចារបស់យើងប៉ុន្តែវាចាដូចញាតិញោមទាំងអស់វាចាសូត្រធម៌ណាវាចាណានិយាយពាក្យជាកុសលអីហ្នឹងប៉ុនណាញាតិញោមប៉ុនណាហ្នឹងហើយប៉ុនក្រៃលែងហើយឲ្យបែកបាក់គ្នាឲ្យឆ្លោះទាស់តែងគ្នាក៏ដោយសារសម្ដីរបស់មនុស្សយើងនឹងឯងអញ្ចឹងគឺរឿងសំខាន់ឲ្យវាចានឹងស្អាតហើយមួយទៀតផ្លូវចិត្តរបស់យើងក៏ដូចគ្នាដែរណាញាតិញោមចិត្តនេះសំខាន់ណាស់ចិត្តរបស់យើងបើចំណែនអ្នកអតីឈ្នះនេះអ្នកអតីគុំគួនអ្នកអតីជ្រើសចាអ្នកអតីហ្នឹងគឺចិត្តមីហើយចិត្តបីសាចហើយក្នុងខ្លួនយើងណាញាតិញោមហើយចង់ឲ្យចិត្តមីចិត្តបីសាចនៅក្នុងខ្លួនយើងហ៎ញាតិញោមអត់ទេចង់ឲ្យចិត្តអីញាតិញោមចង់ឲ្យចិត្តអីចង់ឲ្យជាចិត្តព្រះអីទៅណាញាតិញោមណាចិត្តព្រះចិត្តព្រំទៅណាព្រំបានប្រសើរណាដែលមានមេត្តាណាមានករណាមានមុទតាមានឧបេក្ខាហ្នឹងគឺចិត្តព្រំវិហារធម៌ណាចិត្តព្រះហ្នឹងគឺចិត្តល្អណាចិត្តជាកុសលណាអញ្ចឹងគឺយើងស្អាតកាយស្អាតវិជ្ជាស្អាតចិត្តហ្នឹងគឺយើងស្អាតហើយក្នុងជីវិតរបស់យើងគ្រប់គ្នាណាញាតិញោមអនុមោទនីទៅបានសមួយឯងហើយសពីរហ្នឹងស្អីញោមសពីរហ្នឹងសពីរហ្នឹងស្វាងណាស្វាងអញ្ចឹងវត្តទូទាំងប្រជាណាចក្រកម្ពុជាក៏បីមានចំណុចទី2គឺសស្វាងណាញោមណាស្វាងហ្នឹងគឺបានន័យថាម៉េចទៅស្វាងហ្នឹងណាស្វាងហ្នឹងគឺបានន័យថាចេះដឹងណាចេះដឹងហើយជាកន្លែងដែលអប់រំផ្ដល់នៅពុទ្ធិណាផ្ដល់នៅបញ្ញាហើយបើមានតែវត្តហើយព្រះសង្ឃអត់សិក្សារៀនសូត្រញាតិញោមចូលវត្តអីក្តីក៏មិនបានស្ដាប់ពធណាមិនបានមានធម្មទេសនាព្រានប្រដៅអប់រំអីទៅទេក៏វត្តហ្នឹងមិនសូវសម្បូរទៅដោយធនធានណាមិនសូវមានពន្លឺអីប្រមាណទៅដែរណាញាតិញោមអញ្ចឹងយើងមានវត្តហើយក៏ទៅក៏បីមានសាលារៀនអីវត្តយើងមានសាលារៀនទេចាមិនទាន់ឬក៏មិនទេណាអូមានវត្តល្អញោមណាមានសាលាពុទ្ធិកៈអីអញ្ចឹងទៅសាលាធម្មវិន័យឬក៏ថាមានសាលាខាងរដ្ឋអីទៅទៀតវត្តជួយអីហ្នឹងគឺថាល្អប្រពៃណាស់សាងនៅពន្លឺណាដល់បរិស័ទរបស់យើងហើយក៏វត្តរបស់យើងក៏កាន់តែរីកចម្រើននឹងសទី2ហើយសទី3គឺស្
ស្ងប់ណាញាតិញោមណាសភាពស្ងប់នេះសំខាន់ណាស់បើជាវត្តហើយបើមានអធិការឆ្លោះទាស់តែងគ្នាអីហ្នឹងវាអត់ស័ក្តិសមទៅនឹងពាក្យថាវត្តណាដោយញាតិញោមមែនទែនទៅជាបរិស័ទណាជាពុទ្ធបរិស័ទណាញាតិពេលខ្លះយើងត្រូវពិចារណាមែនទែនណាសភាពស្ងប់នេះគឺជាគុណធម៌ដ៏ល្អប្រពៃដែលយើងប្រុសស្រីគ្រប់គ្នាក៏បីចម្រើនក្នុងសដានចិត្តណាសភាពស្ងប់ហ្នឹងហើយបើយើងមិនស្ងប់ពីអកុសលមិនស្ងប់អំពីបាបទេពេញចិត្តរីករាយនឹងការសាអាក្រក់ទេវាអត់ស័ក្តិសមនឹងខ្លួនយើងដែលមានឈ្មោះថាជាអីញាតិញោមជាអីជាពុទ្ធសាសនិកជាពុទ្ធបរិស័ទណាញាតិញោមយើងអស់គ្នានេះមិនមែនសាសនិកណាបរិស័ទណាទេណាជាអីញាតិញោមជាអីជាពុទ្ធបរិស័ទណាញាតិញោមជាសាវករបស់ព្រះជាសាវករបស់ព្រះសម្មាសម្ពុទ្ធណាងារហ្នឹងងារមានងារតូចធម្មតាងារមន្ត្រីតូចហ្នឹងងារនេះងារមន្ត្រីធំបើនិយាយស្រួលស្ដាប់ចង់និយាយអញ្ចឹងណាញោមងារញាតិញោមអស់គ្នានេះមិនមែនធម្មតាទេណាពុទ្ធបរិស័ទណាមិនមែនបរិស័ទរបស់អាចារ្យបរិស័ទរបស់នរណាណីធម្មតាទេបរិស័ទរបស់ព្រះបរមសម្មាសម្ពុទ្ធជាស្ដេចនៃបរមគ្រូមនុស្សទេវតាណាញាតិញោមហ្នឹងហើយដល់ពេលយើងទាំងអស់គ្នាអត់មានលក្ខណៈឲ្យវាស័ក្តិសមនៅឈ្មោះថាជាពុទ្ធបរិស័ទអត់មានសេចក្តីល្អក្នុងខ្លួនអីផងវាសមរម្យទៅទេញាតិញោមសមរម្យទៅអត់សមរម្យតលតែសោះណាអញ្ចឹងពេលណាដែលយើងដាស់តឿនស្មារតីខ្លួនឯងណាឲ្យយើងមានការពេញចិត្តត្រេកអររីករាយនឹងបុណ្យនឹងកុសលឲ្យបានច្រើនទៅគឺថាសាងល្អឲ្យជីវិតរបស់យើងកាលណាជីវិតរបស់យើងស្ងប់អំពីអកុសលណាស្ងប់អំពីបាបធម៌នានាគឺថាយើងកាន់តែបាននៅសេចក្តីសុខក្នុងជីវិតរបស់យើងណាញាតិញោមហើយបានទៅជាទីពឹងដល់ប្រសើរក្រៃលែងណាក្រៃលែងនៃទៀតណាអាស្រ័យនឹងសេចក្តីល្អដែលយើងធ្វើហ្នឹងណាបុណ្យកុសលគ្រប់បែបយ៉ាងធ្វើឲ្យជីវិតរបស់យើងណាបាននៅសេចក្តីសុខក្នុងលោកនៃផងក្នុងលោកខាងមុខផងរហូតដល់យើងអន្ទូលទៅក្នុងវត្តសង្សារដល់នៅព្រះនិព្វានក៏អាស្រ័យបុណ្យអាស្រ័យកុសលដែលជាទីពឹងរបស់យើងគ្រប់គ្នាហ្នឹងណាញាតិញោមសូមអនុមោទនា